តាមួយនេះហ่านឹងចង់ចាំយើងទាំងពីរនាក់ប៉ុន្តែមកថ្ងៃណាមួយចង់ចាំយ៉ាងម៉េចបើវាអត់ចេះស្ដាប់យើងផងនោះចង់ចាំយើងទាំងពីរនាក់ប៉ុន្តែមកថ្ងៃណាមួយនេះដឹងអត់គាត់ជាមនុស្សល្អខ្ញុំគិតថាប្រហែលជាត្រូវនៅក្បែរគាត់មួយជីវិតហើយទោះមានតែមួយមានព្រះអាទិត្យនិងមានព្រះខែប៉ុន្តែធម្មជាតិនៅតែផ្លាស់វិញឲ្យរឿងនឹងម្ដងមនុស្សដែលឯងស្រឡាញ់គឺជាមនុស្សដូចគ្នា